ជម្រាបសួរនិងស្វាគមន៍អស់លោកអ្នកនាងមកកាន់ឆានែល YouTube Ema Thy Thy នៃគណៈពាណិភ័ងដែរចាជួបគ្នាសាជាថ្មីជាមួយនឹងរឿងរ៉ាវព័ត៌មានថ្មីទៀតហើយចាពីឆានែលនាងខ្ញុំសម្រាប់ព័ត៌មាននេះដែរចាគឺតេតតងទៅនឹងចាតារាសិល្បៈរបស់ជើងមួយដួងគឺជីមីចា ជីមីបង្ហោះសារចាក់ដោតរៀបរាប់អំពីចាគូស្នេហ៍ដែលចង់រៀបការជាការពិតណាស់ចាគូស្នេហ៍ជាច្រើនដែលសម្រេចចិត្តនឹងចូលរោងការអ្នកខ្លះគឺគាត់បានគិតគូរវែងឆ្ងាយសម្រាប់គូស្នេហ៍ខ្លះទៀតគឺអាចនឹងថាគាត់ស្គាល់គ្នារយៈពេលខ្លីក៏សម្រេចចិត្តការតែម្ដង ជាស្ដែងចាជីមីដែលជាពិធីករណីដ៏ឆ្នើមមួយរូបព្រមទាំងមានរូបសម្រស់ស្រស់ស្អាតផងដែរនោះជារឿយៗគឺតែងតែបង្ហោះសារតេតងទៅនឹងការអប់រំផ្លូវចិត្តជាច្រើននៅលើ Facebook Page ផ្លូវការរបស់នាងកាលពីប្រហែលម៉ោងមុននេះនៅលើ Facebook Page ផ្លូវការរបស់នាងផ្ទាល់ក៏បានបង្ហោះជាមួយនឹងរូបថតមួយសន្លឹកថតជាមួយនឹងលោកជីមីរួមជាមួយនឹងសារដ៏វិអន្លាយមួយដែលជាការ ត្រេះរិះពិចារណាសម្រាប់ចាស់គ្រប់គ្នាតកតងទៅនឹងការរៀបការដែលក្នុងនោះជីមីបានសរសេររៀបរាប់ថាការរៀបការជារឿងដែលសំខាន់មុននឹងសម្រេចចិត្តរៀបការត្រូវរងចាំសិនរងចាំមើលដៃគូរបស់អ្នកពេលដែលគាត់ខឹងតើគាត់ប្រើអំពើហិង្សាលើអ្នកទេ រងចាំមើលពេលយើងធ្លាក់ខ្លួនតើគាត់នៅតែនៅក្បែរយើងដែរឬទេ រងចាំមើលថ្ងៃដែលយើងអស់អ្វីពីខ្លួនតើគាត់លះបង់ដើម្បីយើងដែរឬទេ រងចាំមើលថ្ងៃដែលគាត់ជួបមនុស្សស្រីដែលស្អាតជាងយើងតើគាត់បោះបង់យើងចោលទៅរកអ្នកថ្មីដែរឬទេ រងចាំមើលថ្ងៃដែលគាត់មានអ្វីៗគ្រប់ចាំងតើគាត់នៅឲ្យតម្លៃយើងដូចមុនដែរឬទេ រងចាំមើលថ្ងៃដែលស្រាចូលខ្លួនគាត់ហើយគាត់ស្រវឹងយ៉ាងខ្លាំងតើគាត់ត្រឡប់មកផ្ទះរោគជើងឬក៏គាត់ដើរមិនចូលផ្ទះហើយលើកហេតុផលដោយសារតែគាត់ស្រវឹងដែរឬទេ រងចាំមើលថានៅពេលដែលគាត់មានជំរើសច្រើនតើគាត់ឲ្យអត្ថភាពលើគ្រួសារឬគាត់ឲ្យអត្ថភាពទៅលើជំរើសផ្សេងៗ រងចាំមើលនៅពេលដែលយើងឈឺធ្ងន់តើគាត់ដើរតួនាទីមើលថែយើងបានល្អកម្រិតណា រងចាំមើលថាតើធាតុពិតរបស់គាត់គឺជាមនុស្សមួយដែលញៀននឹងលបែងស្រាស្រីដែរឬទេ រងចាំមើលគ្រប់ចាងពីព្រោះកូនរបស់អ្នកគ្មានសិទ្ធិជ្រើសរើសអត្តចរិតរបស់ឪពុកម្ដាយគាត់បាននោះទេ តែយើងមានសិទ្ធិធ្វើវាដើម្បីអនាគតកូនរបស់អ្នក ចាចឹងនេះគឺជាសារមួយដ៏មានអត្ថន័យផងដែរចាបន្តពីចាហ្វេនៗជាច្រើនដែលគាត់បានអានហើយចាគឺពិតជាចាខមមិននៅពាក្យពេចន៍ចាគាំទ្រជាច្រើនទៅដល់ជីមី ជាការពិតណាស់ចាជីវិតគ្រួសារនៅពេលដែលយើងសាងគ្រួសាររៀបអាពាហ៍ពិពាហ៍ហើយនោះចាគឺភាគច្រើនគឺនឹងទទួលបាននៅចំណងដៃចាដែលយើងហៅថាកូនដូច្នេះហើយចា ពាក្យពេចន៍ចុងក្រោយដែលជីមីបានបង្ហាញយ៉ាងច្បាស់នោះគឺសំខាន់មែនទែនតកតងទៅនឹងការជ្រើសរើសតើលោកអ្នកចង់បានឪពុកម្ដាយបែបណាចាតែធ្វើជាកូនរបស់អ្នកចាអញ្ចឹងកូនរបស់យើងនឹងគឺអត់មានរើសសិទ្ធជ្រើសរើសឪពុកឬក៏ម្ដាយនោះទេប៉ុន្តែយើងខ្លួនឯងផ្ទាល់គឺជាអ្នកមានសិទ្ធិជ្រើសរើសឲ្យគាត់ជាបុរសតើគួរជ្រើសរើសយកម្ដាយបែបណាដើម្បីកូនខ្លួន សម្រាប់លោកអ្នកដែលជានារីវិញតើគួរជ្រើសរើសយកបុរសបែបណាដើម្បីធ្វើជាឪពុកកូនរបស់ជើងដូច្នេះហើយជីវិតអាពាហ៍ពិពាហ៍ការជ្រើសរើសគូស្រករគឺពិតជាមានសារៈសំខាន់ខ្លាំងណាស់ត្រូវរងចាំសង្កេតមើលថាតើដៃគូជីវិតរបស់ជើងដែលយើងគ្រោងនឹងធ្វើជាមិត្តមួយរយឆ្នាំនោះតើគាត់មានអត្តចរិតបែបណាដែរចា ចាចឹងខ្ញុំក៏សូមបញ្ចប់ជាមួយនឹងព័ត៌មានខ្លីរបស់យើងតែត្រឹមប៉ុណ្ណេះអរគុណចំពោះការតាមដានទស្សនារបស់អស់លោកអ្នកកុំភ្លេចជួយចុច Subscribe និងរង្កណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗជាបន្តទៀតចានៅក្នុងពេលនេះសូមអរគុណសូមជម្រាបលា